សួស្តីដល់គ្នាជួបគ្នាវិញខ្ញុំនៅទីហ្នឹងឡាសាគីហើយថ្ងៃនេះដែរគឺខ្ញុំមកលេងហ្គេម Roblox ចឹងហ្គេមដូចផាខោដូចគ្រាន់ដងតែគ្រាន់លើកនេះគឺវាយកូនគោលហើយថ្ងៃហ្នឹងគឺខ្ញុំមកលេងមួយបងឈៀងចឹងបើសិនជាអ្នកនរគ្នាពេញចិត្តវីដេអូមួយហ្នឹងកុំភ្លេចជួយ Like Subscribe នៅមួយផងហើយ Happy Review ជូនដល់វីដេអូយើងអ្នកនរគ្នាអូខេតោះចឹងយើងលេងតែម្ដងដែរបាទចឹងគេលេងបែបម៉េចចឹងនេះបាទខ្ញុំប្រៃកាយនេះនំដូចណាតូចឹងប្រៃកាយទៅជាបាល់ហើយណោះអូខេណាតូប្រៃកាយទៅជាបាល់ចឹងខ្ញុំប្រៃកាយទៅជាបាល់ដែរយើងត្រូវឆ្លងផុតឡើងនេះបាទអាចារ្យឡាតុងថ្ងៃទៅក្បាលបងនឹងវាយទៅហ្នឹងហើយផ្លាច់អាយ៉ាឃើញអីចារ្យឡាប្រកាយវាយហ្នឹងខ្ញុំបាទអាហាយចារ្យឡាមកវឹកចឹងខ្ញុំមានអតិពលមួយដែលគេហៅថាហាយចារ្យឡាមកនេះចឹងមានតែពោះឃីវទេហាយពោះកំហមមកនឹងបានបាទហើយខ្ញុំក៏មានអីធ្វើច្រើនចារ្យវាយពីលើនេះហ្មងហើយវាយលើនេះហ្មងដល់ដែរឆ្ងាយដល់អឺដឹងដែរអាវាយពីឯនេះហើយបងខ្លាញ់នេះខ្លាញ់ទៅអាគៀអាអាគៀនេះតែមុននឹងបែងឆោរៀងខិតទៅមុខទីទៀតតាអើបងឡើងលើនឹងយកហ្មងក៏បានដែរនេះអរេឡើងលើនឹងអត់ដល់ទេហាអញ្ចឹងអញ្ចឹងក៏បានចាយកុំខ្លះចាយកុំខ្លះហើយអមដែរសាបងឡើងទៅទេអាហ្នឹងអេដល់ទេហេចេះអត់ដឹងផងបងអត់ដឹងបងនៅណាផងវាលោបងនៅហ្នឹងអញអូហ្គេមកលិចចែវាយវាយបងទៅបងបងនៅកន្លែងចែវាយនឹងដែរវាអត់ហោះបងមែនតែឥឡូវហំដែរវាកលិចផ្លឹបបងឃើញហោះបងអញ្ចឹងយើងដល់ wise ជប់អូចន្លោះក្រោមអីយ៉ាលោធំដែរអរេនឹងវាយឯខួរលោតដាក់ឡាត់អឺអូខេអញ្ចឹងផ្លឹបអ្នកចែហើយបងយ៉ាជប់ខ្ញុំ40ដល់ឡាត់អីយ៉ាកដុកទៅក្រោមបាទអាយចាយមកវាយបងនឹងក្រោមអូអីឡើងមកវិញបានតាអត់អីចាយខ្ញុំខំចុះដែរអូនេះកន្លែងឡើងគេនៅនេះនៅលើនេះចាយចុះមកទៅអីចុះនេះកន្លែងឡើងគេនេះចាយបាយថាឲ្យមកវាយដល់ក្រោមអើមិនបានថាផងថាលើនេះស្អីតែអូលោបានឯហ្នឹងតោះ let's go វាយវាលើនេះតាខ្ញុំវាយអីឲ្យក្រហមមកវាយអីដល់លើបងកាត់ឯងបងអត់ដឹងចាយឯងវាយទៅរុករៀងមិនទេព្រោះឲ្យបងច្បាល់ដែលយ៉ាដែលមកតែតែវ៉ាដែលចាយបាយរត់រៀងមិនផងបងដែរបងជាបាល់ខ្ញុំគិតជាបាល់អឺចង់និយាយថាខ្ញុំឈឺសុខចិត្តណាស់អឺណាស់ហើយណោះនេះបាទផ្លាប់អូខេអានេះវាយចុងនេះតិចណាក់ចាយចប់នឹងមានខិតមកហើយវាវាយទៅយើងត្រូវឡើងលើនោះអូខេអូវិញទៀតចាអើយបានបានមកឆ្លាក់អង្គលខ្លួនឯងបាត់ឡើយតេតេអត់ខ្ញុំមានអត់ខ្ញុំអត់បានបើកសលេងឈប់អឺអត់បើកមែនតែចាបើកមកនេះអូខេចឹងអានេះយើងតវាយក្រោយចេះវិញវាយចេះមិនដល់ទេដៃដល់លើហ្នឹងហើយវាយដល់ខ្លួនអាយបើដឹងរូបរាងមិនឯងតែវាយបាទនេះក្បាលចឹងបាទឃើញនៅស្ងៀមមែនចាមកបាល់បាល់មកគិតដល់បាល់តែចាំហែខ្ញុំអោះនឹងឯងចាញ់ស្គៀមថ្មឹងទៅទៅអូខេចាននេះស្គីចេះអូអានេះអត់ដឹងអីទេបងដែរថេជាបាល់ចាឯងវាយតបងទៅបានទេរីក៏គេនេះអញសួរវាយដល់អាកន្លងទី2នេះឯងហ្នឹងតែមកវាយទៅទី3អូវាយឯងផុតមកនឹងឯងវាយអស់មកឆ្ងាយពេកហែនប៉ាំងអាយ៉ាខ្លាក់ខ្លាក់ចាយអត់ដល់ប៊ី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 ដល់ជួយអានតិចដល់ឡើងតិចហេដល់មកដល់លើនេះហេជួយយ៉ាងតិចហាយចាយមកសិនតិចតិចអូខេចឹងយើងវាយនេះមកអាយ៉ាមកខ្លែបងទៅខ្លាក់ដែរខ្លាក់អត់ទេវិញអាបាយទៅជាបាល់ទៅណាំវាដល់ក្រោមមកយកឯឈរឈរនៅនេះមកទៅវាយពីក្រោមអូឯឈរយូអីនេះមកនេះអីនេះមកផ្លាប់ណាស់ទៅចាំមិនចាំដែរអីអេនេះមកនេះមកនេះមកយ៉ាអូខេចាយដើរចូលឡៃនឹងអកៅមានទេអេតាមបែរដល់ទេប៊ីដល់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 ខិតមុខតិចទៀតមែនតែខ្ញុំថាបីឈរនៅឡៃមិញទៅមកហេដល់ដែរនេះមែនហ្នឹងមែនឯកន្លែងចុងវាមិញអត់ទេទេនឹងឯងចុកវិញអេប្រៃកាយហើយវាយយ៉ៃហ្នឹងអាហ្នឹងអាចដល់
Then bang. អូយដាល់ហូបពីដាល់អូយដាល់តិតសំខាន់មកឡើងលើនេះរួយហើយឡើងរួយអូខេចឹងយកដល់វាអឺចុញសេកយកកហមអូកហមអឺចៃកហមដែរអូនៅចៃថាផាខននៅក្នុងនោះឯងដឹងអមែវាបើកទ្វារឯងនេះគេមានតែផាខនឯងបងដឹងបងជាប់មកផងអូខេបាយចាក់អសអសអអហើយជាបាល់អេអសអជាបាល់យ៉ាអជាបាល់ដែរអបាយដាក់ដាក់ដែរបាយបាយដាក់បាយចាក់អនឹងអចឹងហ្នឹងឯងចឹកទៅទៅជាបាល់អត់មានអសអ៊ីចឹងអាយចែកឯងមកឈប់ឈប់អាយកចែកឲ្យចែកឯងមកថេឡផតមកអេប៉ាំងដល់ក្រោមអឺបងម្ដងបងម្ដងបងសុំកហមម្ដងបងចង់ដឹងកហមហ្នឹងមែនខ្ញុំអ្នករីខ្វេសវិញចប់បង how do i បិទកហមខ្ញុំចាំចាយយកកហមវាដល់អើបងកហមដល់ណាំងមើល3ដងមើលស្អីគេអាហ្នឹងចោលស្អីគេអូហ្នឹងអូខេអូយកមើលចង្អាយអូខេយកអូចេះនេះចាយឡាជាបាល់មើលចាយនេះស្ងៀមមើលណាំងនេះចាយណាំងស្ងៀមចៃស្ងៀមម៉ាមិនយកណារបស់យកសេកានអូអូអូខេអូជាកហមយ៉ាងហ៎អញកហមដាក់អឺមិនខ្ញុំដាក់កន្លែងហ្នឹងយកធំលឿងឯងកហមយើងយកអាឆ្ងាយឆ្ងាយអឺហ្នឹងហើយបើបាយបាយទៅដែរមានស្រួលបាយហើយបាល់ណាគេបាយចោលវិញសិនអេបាយបាយទៅដែរហើយមានស្រួលបាយអញបាយទៅហើយយើងយកបាយឯអាណាបាយបាអបាយអូយពូបាញ់ឆោបាញ់មិនត្រូវបងអឺអត់យល់ទេបងទេបងទេអាមិនយំវាយស្រួលបាយវាយវេទនីអត់ដឹងអាកុំយំវាយស្រួលបាញ់មិនដឹងបងវាយទៅវាយទៅបាញ់ឆោបាញ់មកមុខតិចមកតែកុំកុំចាំពីមុខពេកហើយបាញ់ឆោវាឈឹមអូអូខេហើយបងមកចៃទេទេបាទឆោចាំមុខខ្ញុំហ្នឹងឡើងលើនោះហ៎តិចធ្លាក់អឺអត់ធ្លាក់ទេបងមុននឹងអត់ធ្លាក់ផងយាតានឹងវាលកោធ្លាក់វ៉ៃចៃណៃស្ងៀមវាមិនកើបាច់ចិត្តពេកក៏បានដែរនឹងអូសបាយដែរអើយវ៉ៃសបាយដែរហ្នឹងហីតិចតិចតោះចៃមកមើលហីសបាយតោះធ្វើជាបាល់ឲ្យឆាប់ចៃត្រួយបងវ៉ៃឯកន្លែងហ្នឹងណៃនឹងអត់បាយវ៉ៃវ៉ៃតៃតៃម្ដងអាពូអត់ដល់ឡើងមកធ្វើច្បាល់ហើយបងអាឡើងឡើងបានដែរលោតដូចមិញហ្នឹងហើយឡើងបានដែរឡើងមកយ៉ៃមកធ្វើច្បាល់ហ្នឹងផ្លិចបាយឲ្យចំពីមុខបាត់នេះកាហ្នឹងចៃឡាបាត់អូចៃឡានៅក្រោមជើងឯងផ្លិចអេអានៅក្រោមជើងខ្ញុំបើឃើញវាឲ្យត្រូវចៃឲ្យវាយទៅដែរអត់ញ៉ាំដល់ហ្នឹងហ្នឹងហ្នឹងអេនផ្លឹបនេះដូចតបបាល់ឯងខ្ញុំមិនមែនវាយបាល់ទេបាទឈរពីមុខបាល់ហ្មងហ្វីងេឡើយសบายដែរសบายដែរវាយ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 ចេះសบายដែរអេន let's go តេតេផ្លឹបតោះធ្វើជាបាល់មកចេះនៅណាក៏បានដែរអត់អីទេវាយគួរពីដល់កហមមើលចូលបៃតងអត់អត់អូខេអត់ដល់រត់ឡើងហើយហើយបងមកយ៉ាអីដល់ដែរដល់ហើយបងនៅណែចៃទីទីអូអាយហូបពីដល់តាតាវាយវាយពីលើទៅហ្នឹងហើយវាយវានឹងទៅបងអេមួយពីរបីអេអឹមស្រែមអូនេះគេបាយតោះ let's go យើងមើលម៉ែតអូអូហ្នឹងមើលម៉ែតបាន50ម៉ែតចេះមុនហ្នឹងយើងគេអូហ្នឹងយើងអឺយើងមើលអាកន្លែងនេះកន្លែងទ្វារកហមតេតេតអូតាមប៉ិតជាប់បានទេអូតាមប៉ិតបៃឈប់បាទបៃវាយខ្ញុំពីនេះទៅតែអឺយ៉ាបាយចៃធ្វើបាល់សិនមកយ៉ាង
បងនឹងបានវាយឱកាសទេឃើញមានចាំងនៅនេះសាក់អាមបាយបាយចែអូវាយបានអេសបាយអាវាយបានអេដល់ឡើងដល់ដែរចែក្លាក់ឡើយនេះមកនឹងអូយចានេះយើងថាវាយអូបាយថាវាយខ្ញុំឡើងទៅលើនេះឈប់មើលសិនមានស្អីអត់អត់មាននេះអេវាយមិនដល់ទេអូខ្ពស់ដែរវាយវាយវាយទៅអាកន្លែងជន់នេះជន់ទី1សិនអូនេះវាយឲ្យផុតត្មងនឹងចែឲ្យផុតដល់ទេវាយអត់ដល់ទេប៊ីដល់ប៊ីដល់មកមកនេះវិញមកចឹងមកគេនេះមកស្រួលបងវាយបន្លាយវាយវាយបែរទៅខាងនោះវិញចឹងអឺវាយត្រង់យកមកតែមកវាទៅត្រង់យកមកពីវាយរៀងបែរទៅចឹងវិញអូខ្ញុំខិតទៅក្រោយតិចគេចឹងបាទអត់ឯងមកថាវាយឲ្យចែងបុកចាំងទៅហើយតែមកចែងធ្លាក់នៅលើហ្នឹងឯងអឺពុំហ្នឹងអូខេទីទីចឹងយើងវាយជប់យើងតវាយប្រឆិតចែងយកវាយប្រឆិតឡើងទៅលើនេះយើងវាយលើនេះវាយអាកាសទៅវាយអត់ដល់ទេតែតែតធ្វើបាល់ឡើងនេះចុងនេះមកចុងនេះហ្នឹងចុងហ្នឹងតចុងហ្នឹងយើងវាយប្រឆិតទៅនេះវិញយើងវាយពីត្រង់ចែវាយអត់ទៅអូខេតអាយ៉ាច្រឡំខ្សែវាយតបុកអញ្ចឹងដែរអេខ្ញុំថាបុកផ្លាច់អេលេងអត់លេងអេកបោព្រោះចាំពេកអញ្ចឹងឯងនេះវាយស្មានដែរអឺអញ្ចឹងនេះប្រឆិតប្រឆិតប្រឆិតណាប្រឆិតនេះមកយ៉ាងនេះនេះអត់ទេមកនេះអាទេនេះឡាញ់បងឆក់ឡាញ់បងឆក់ណឹងណឹងណឹងហ្នឹងណឹងណឹងណឹងក៏បានអូខេចានេះវាយខមែននេះអាយខ្ញុំមកទៅជួយខ្ញុំឃើញខ្លួនឯងនៅនេះហ្នឹងហើយបងមុនហ្នឹងឃើញហ្នឹងប្រែកាយមកយាយប្រែកាយជាមនុស្សហ្នឹងឃើញមកហ្នឹងអូហើយឡើងមិនមានអីឡើងទៅនេះមាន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 ចាយវាយខាងពេកយកបៃយកលៀងបានយកលៀងយកលៀងថាគេនេះអូខេវិញក្ហម and black អានោះទៅទីទៀតដាក់យកមកក្រៅវិញយាយមកក្រៅយាយមកក្រៅនេះវាយខមមិញរូលអូហេថៃអេផ្លាច់អញចាយប្រាកាយលឿនពេកខ្ញុំខ្លាចលើកលនេះអូអីអេ1 2 3បែអូខេអេមស្រេចចាក់អ៊ីតេតេអឺយើងវាយទៅចុងនោះយំវាយនៅនេះវាយនេះដូចបាវាយផងគេតែយើងវាយចុងនោះវាយដល់វាយតែខាងស្ដាំនេះបងព្រោះនេះធ្លាក់តែ1 2 3អូខេរួចចុចអូតែមកយើងទៅវាយទៅខាងលើនេះអូខេអាចមកប្រឆិតចែនេះយ៉ាងនេះមកមកមកប្រឆិតនេះទីមកចែវាយទៅឡងឲ្យវាចូលនៅក្នុងនោះអឺមកស្រីតិចសិនមកនេះតិចអាប់នេះអានេះក៏ហមហីសង្ឃឹមឲ្យវាឡងទៅស្ដាំអីអីឡាជំនាញជំនាញដល់កោឲ្យចែឡាតាអឺអានេះក៏មិនត្រូវធ្លាក់ខាងវាទេDon't fall on the boy. Ta. Này chạy lại lại nó ớt lại lại nó cal đi. À khlẹ. Okay. Khlẹ khlẹ bong mình nè. Bạch bạch lăng đó lơ pê. 1 2 3. Okay. Em sram tí tí ta. Checkpoint. Yeah, checkpoint. Yes, rồi lên sẽ ra lụi cái khlẹ bỏ vô. Lụi cái khlẹ chụp mớ sân nó nghe. Vì lụi cái khlẹច្រឡំហើយអត់មានលក់ស្អីក្រៅពីហ្គេមផាសហ្នឹងតោះអូខេវគ្គតកម្ដងអរគ្នាវាយវគ្គវគ្គតកវគ្គតកអូខេអានេះមានឡើងឡើងអត់មើលថាមានឡើងឡើងទេអញ្ចឹងយកវាយម្ដងទៅតិចតិចបានទេតោះយល់ទេវាយបលទៅបលលឿងអញអរគេវាយបលលឿងអត់ដែរដល់ឡើងរួយអត់
វាយកចាយមកយាយហាយកចាយមកហាយកចាយមកទេទេវាយពីក្រោមមកចាយហ្នឹងហ្នឹងណែក្រោមហ្នឹងបងវាយឡងអមណែយាយវាយស្រីវាយឡងអមណែស្រីវាយឡងអមអេផ្លឹកកែអូលោកយាយលេខអេបងពួរច្រើននឹងវាយឡងមកយាយវាយមិនហ្នឹងហើយយាយហ្នឹងពីហ្នឹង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 អាប់អត់បញ្ហាទេអេបេងផ្លឹកហើយមកយាយអត់អីហ្នឹង no problem ណាក៏បានយាយចង់ធ្វើឡៃណាមកវាយបានមកអេពុំចាយប្រកាយលឿនពេកលឿនពេកវាអានឹងវា delay អត់តន់ឡងវា delay ដល់ពេលចឹងបាទហ្នឹងហើយ1 2 3 អត់តមកបរោទៀតមកជុំដល់នេះ1 2 3 អត់ដល់ហើយនេះចាយផ្ឆិតមកនេះតិចនេះមកនេះហ្នឹងហ្នឹងថយក៏និយាយដែរអាយប៉ុណ្ណឹងមែនប៉ប៊ូមអេមស្រេមអូនេះឆ្លាក់អត់ការទេបងអូ my god អឺនេះឆ្លលនេះយ៉ៃឆ្លលនេះឆ្លលអាឡុកហ្នឹងហ្នឹងនេះហួពីដល់ហើយនេះប៉ប៊តហួពីដល់ហើយនេះនេះហើយប៊ូប៊ីយ៉េប៊ីក្លែប៊ីក្លែB clear អឺអានេះខ្ញុំពិបាកបដើយអឺឈប់អឺតិចសិនអានេះចង់វាអូកែអាចានេះយើងក្រុមសិតទេយើងក្រុមសិតតែសារខ្លាក់តែខ្លាក់ចូល the war យំហ្នឹងអេ1 2 3អីយ៉ាហេស្រាមស្រាម B clear B clear តែតែចឹងយើងដល់1ម៉ែត្រហើយយើង100ម៉ែត្រទេណោះនេះចុយយ៉ាអាយបាបាយចាយតចាយប្រៃកាយអត់តាន់ដឹងអីតែអានេះលឿងវិញវិញអាចដល់ហើយធំអត់ទេអត់ទេកុំវាយលឿងយល់ល្អវាយលឿងអាចធ្លាក់អញ្ចឹងកុំវាយលឿងអញ្ចឹងក្ហមហ្នឹងណាដឹងអីហើយដាក់ធំតិចទៅដឹងអីត1 2 3ហុយខ្លួនអឺអត់ទេអត់ទេអាចាយចង់តែមុខចង់បាយណាអូយខ្លាយក្រោយតិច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 អានេះអាចអាចបុកខ្លួននេះតិចតែនេះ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 មកតិចតិចតិចនឹងនឹងនឹងប៉ណ្ណឹងមកចាទៅវាយតិចទៅខាងនោះឡើយវាយ2 3អូអូអត់អីហេលឿនពេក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 ថយតិចទៀតអីបងអើប៉ណ្ណឹងមែនប៉ណ្ណឹងមែនថយថយប៉ណ្ណឹងហ្នឹងវាយ2 3អាយ៉ាអូប៊ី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 អានេះចង់ផុតមកចាប៉ណ្ណឹងម៉ែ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 បាច់ផុតវិញចាំមិនចាយចូលមកអាមុនដំបងមិនចាយអង្កលចឹងអត់ដឹងដែរអាច់អីសាចាំមកលេខចាយតែកណ្ដាលទីយ៉ាងណាខ្ញុំផ្លេចចាំមានឌីឡេអូអើតាចាយចាយអើនេះបន្តចាយអ្នកវាយហ្នឹងឯងand yeah bong kit ba let's go hè sa phai yên này ta em chọt chọt mấy nưng delay bảy chăng nưng sa chứ mơ pê bảy sa bảy nưng hay chọt delay bảy chứ đặng này ta có hôm vô ấy à ờ dạ dạ delay bong chọt ơi khơi vi hot đan nó hay vi này ni tiệt đặng ấy à dạ bảy bất chất chăng tôi nhum sman à đứ nhum mấy ហ្នឹងក៏បងឃើញហត់ដល់អាចុងនោះហ្នឹងច្បាស់វាយស្មានដែរបាក់ទីដែរអាយវាយកាត់មិនចាយវាយតិចបាយវាយវាឆត់មិនវាឆត់មិនវាឆត់របៀបចាំតែនោះវាយឲ្យចូលថែងជាងនោះវាយថែងជាងនោះតែវាឡងទៅនោះខ្លួនឯងហ្នឹងឃើញអត់វាយនេះតែថែងជាងវាឡងមកតិចតិចពីណាក៏បានដែរពីណាក៏បានដែរដែរនេះនេះបាយទៅដើមឈើតើអត់អីអែនពុំអាទៅដើមឈើមែនអត់បាយពីខាងនេះវិញមកចេះអត់ពីខាងនោះខាងណាអត់អានេះណាអាផ្លឹបណាបាយទៅដើមឈើមែនអោបុកដើមឈើមិញ
្រាច់ផ្លិចបាញ់ចាក់អត់ដល់ទៅប៉ះហូបបាញ់ចាក់អត់ដល់ទៅអានេះអូអានេះដល់បងចុច teleport អានេះចុចឲ្យតាន់ហ្នឹងហើយចុចឲ្យតាន់ចង់ទេអត់ទេបាញ់ចែតាន់នេះមើលមិនខ្ចីបីវា delay យ៉ាងហ្នឹងអូខេពីដែរវាដូច2 second មកមើលអត់បាយស្មានស្មានត្រូវអាប់តោះតោះតោះហើយ1 2 3អាបើយោទេទេអូអានេះបងស្មានមិនដឹងបើដែរស្មាននោះបែងតាអាយបើបើនឹងហួសចឹងអាចបាទបាទបាទតាអឺអាអូខេអូខេអូខេហៀមបើស្មានដឹងទេយោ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 តែនៅអត់ជំនាញអូខេបងត្រៀមហើយហើយអេហេចៃមើលវាអត់ teleport បងចៃមើលអូខ្លួននេះអងចិច្ចចោលចៃចៃដល់ចំជាងខ្លួនតិចបែរនេះនឹងក្រឡោយាយអូខេអានេះតស្មានទៅដល់រៀងចុងអឺវាដល់ចុងនោះឯងនឹងឈប់លេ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 ងនឹងឯងអ្នកនាងចង់វីដេអូយើងក៏មានតែប៉ុណ្្នឹងទេខ្ញុំនឹងជួបជាមួយនឹងអ្នកនាងនៅវីដេអូផ្សេងៗទៀតបាយបាយ